ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើភេសជ្ជៈម្យ៉ាងដែលមានឈ្មោះថា Salad Drink ភេសជ្ជៈមួយមុខនេះគឺមានរសជាតិទឹកដោះគោផងផ្លែឈើផងរួមផ្សំជាមួយនឹងសារាយ3ពណ៌ទៀតអញ្ចឹងមុននឹងយើងចាប់ផ្ដើមធ្វើភេសជ្ជៈមួយមុខនេះសូមអ្នកទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe ដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតជាដំបូងគឺយើងត្រូវយកគ្រាប់សាគូចំនួនកន្លះពែងយកទៅត្រាំទឹករយៈពេល20នាទីបន្ទាប់មកទៀតគឺយើងនាំគ្នាមកធ្វើសារាយ3ពណ៌ម្ដងអញ្ចឹងយើងចាប់ផ្ដើមឡើងដោយសារាយពណ៌ស្វាយក្នុងការធ្វើសារាយពណ៌ស្វាយនេះគឺខ្ញុំបានយកផ្កាអមតៈមកត្រាំនៅក្នុងទឹកក្តៅជាមុនសិនបន្ទាប់ពីយើងចាក់ទឹកក្តៅចូលរួចហើយគឺយើងអាចទុកទឹកនោះមួយឡែកសិនដើម្បីឲ្យវាចេញពណ៌បានល្អនៅពេលដែលតែមេអំបៅផនយើងចេញពណ៌បានល្អហើយគឺខ្ញុំបានប្រើចំនួន330មីលីលីត្រដើម្បីយកមកធ្វើសារាយពណ៌ស្វាយហើយនេះវិញគឺជាម្សៅសារាយខ្ញុំប្រើចំនួន 2.5 ក្រាមចាក់ចូលគ្នារួចហើយគឺយើងត្រូវកូរម្សៅនោះឲ្យវារលាយនៅក្នុងទឹកនោះសិនចាំយើងយកវាទៅដាក់នៅលើភ្លើងរួចហើយត្រូវបន្តកូររហូតដល់វាឡើងពុះបានល្អទឹកសារាយផនយើងគឺបានពុះហើយអញ្ចឹងយើងអាចបិទភ្លើងបានហើយរួចហើយយើងត្រូវទុកវាឲ្យត្រជាក់បន្តិចសិននៅពេលដែលទឹកសារាយនោះឡើងត្រជាក់បន្តិចហើយគឺយើងត្រូវចាក់វាចូលទៅក្នុងប្រអប់មួយរួចទុកឲ្យវាឡើងកកបានល្អចាឥឡូវនេះគឺយើងនាំគ្នាមកធ្វើសារាយពណ៌ខៀវវិញម្ដងនៅក្នុងសារាយពណ៌ខៀវនេះគឺខ្ញុំបានប្រើទឹក Fanta ចំនួន330មីលីលីត្រនេះគឺជាម្សៅសារាយរូបត្រីគឺខ្ញុំប្រើចំនួន 2.5 ក្រាមរបៀបនៃការធ្វើសារាយនេះគឺដូចគ្នាទៅនឹងសារាយផ្កាមេអំបៅអញ្ចឹងកូរវាឲ្យសព្វរួចហើយបើកភ្លើងហើយទុកវាឲ្យពុះចានេះគឺជាសារាយពណ៌ទឹកក្រូចអញ្ចឹងខ្ញុំយកទឹក Fanta ពណ៌ទឹកក្រូចមកធ្វើសារាយមួយនេះចំពោះបរិមាណវិញគឺខ្ញុំប្រើដូចគ្នាទៅនឹងសារាយពណ៌ស្វាយហើយនិងពណ៌ខៀវអញ្ចឹងដែរសារាយផនយើងគឺបានធ្វើរួចរាល់ហើយអញ្ចឹងយើងទុកវាមួយឡែកទៅដើម្បីឲ្យវាឡើងកកឥឡូវនេះយើងនាំគ្នាមកធ្វើគ្រាប់សាគូវិញម្ដងមុននឹងយើងយកគ្រាប់សាគូនេះទៅស្ងោរយើងគួរតែលាងទឹកសម្អាតវាចេញសិនបន្ទាប់មកទៀតគឺយើងត្រូវដាំទឹកមួយឆ្នាំងឲ្យវាឡើងពុះល្អរួចហើយយើងចាក់គ្រាប់សាគូនោះចូលទៅយើងត្រូវស្ងោរគ្រាប់សាគូនោះរយៈពេលពី10ទៅ20នាទីរហូតដល់សាច់របស់វានឹងឡើងថ្លាក្នុងករណីដែលគ្រាប់សាគូផនយើងអត់ទាន់ឆ្អិនក៏ប៉ុន្តែវាខ្សោះទឹកមុនគឺយើងអាចថែមទឹកបាននៅពេលដែលគ្រាប់សាគូផនយើងឆ្អិនហើយគឺយើងត្រូវស្រង់វាដាក់នៅលើតម្រងមួយរួចហើយយើងយកគ្រាប់សាគូដែលចម្អិនឆ្អិននោះទៅលាងជាមួយនឹងទឹកត្រជាក់ចាឥឡូវនេះគឺសារាយទាំង3ពណ៌ផនយើងនឹងបានឡើងកកល្អហើយអញ្ចឹងយើងត្រូវយកវាមកកាត់ជាដុំតូចៗ
នៅពេលដែលយើងកាត់សារាយរួចរាល់ហើយគឺយើងត្រូវយកសារាយទាំង3ពណ៌ហ្នឹងចាក់ចូលទៅក្នុងឆ្នាំងធំមួយនេះគឺជាគ្រាប់សាគូដែលយើងបានចម្អិនរួចអញ្ចឹងយើងចាក់វាចូលទៅក្នុងចានផ្សេងមួយទៀតរួចហើយគឺខ្ញុំប្រើទឹកដោះគោស្រស់ចំនួន1លីត្រចាក់ចូលទៅក្នុងគ្រាប់សាគូនោះនៅពេលដែលយើងកូរគ្រាប់សាគូឲ្យដាច់ចេញពីគ្នានៅក្នុងទឹកដោះគោនឹងរួចហើយគឺខ្ញុំបានប្រើទឹកដោះគោខាប់ចំនួន1កំប៉ុងនឹងចាក់ចូលទៅប្រសិនបើបងប្អូនទាំងអស់គ្នាមិនចូលចិត្តផ្អែមទេអាចបន្ថយទឹកដោះគោខាប់បានរួចហើយគឺយើងត្រូវកូរទឹកដោះគោខាប់នោះឲ្យវារលាយល្អនៅក្នុងទឹកនោះបន្ទាប់មកទៀតគឺត្រូវយកទឹកដោះគោគ្រាប់សាគូនោះចាក់ចូលទៅក្នុងសារាយ3ពណ៌មូលហេតុដែលខ្ញុំអត់យកទឹកដោះគោដាក់ចូលទៅក្នុងសារាយតែម្ដងនោះគឺខ្ញុំខ្លាចថានៅពេលដែលយើងកូរទៅវាបែកសារាយម៉ត់តែម្ដងរួចហើយគឺខ្ញុំបានយកទឹកតែមេអំបៅហ្នឹងមកចាក់ចូលបន្ថែមប្រហែលជា100មីលីលីត្រទៀតដើម្បីឲ្យវាចេញពណ៌ខៀវបានស្អាតល្អកន្លែងនេះបងប្អូនចង់ដាក់ទឹកតែមេអំបៅក៏បានមិនដាក់ក៏បានអាស្រ័យលើការចូលចិត្តរៀងៗខ្លួនប្រសិនបើបងប្អូនមិនចង់ថែមទឹកតែមេអំបៅទេបងប្អូនគួរតែបន្ថយទឹកដោះគោខាប់ឲ្យហើយបន្ទាប់មកទៀតគឺយើងយកផ្លែឈើផនយើងកាត់ជាចំណិតតូចៗនឹងចាក់ចូលទៅផ្លែឈើមានដូចជាផ្លែចេកផ្លែខ្នុរហើយនិងសាច់ដូងបងប្អូនទាំងអស់គ្នាក៏អាចជ្រើសរើសផ្លែឈើទៅតាមការចូលចិត្តរៀងៗខ្លួនបានដែរសាឡាត់ឌ្រីងរបស់យើងគឺបានធ្វើរួចរាល់ហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចញ៉ាំបែបនេះក៏បានឬមួយក៏យើងអាចបន្ថែមទឹកកកបន្តិចក៏បានសូមអរគុណចំពោះការមើលវីដេអូមួយនេះប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាចខមមិននៅខាងក្រោមហើយចាំជួបគ្នានៅវីដេអូបន្តទៀតជម្រាបលា